សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ ACJ កំណត់ហេតុម្ហូបអាហារស្នាដៃ He ឬមួយក៏ He Culinary Journal នៅក្នុងវីដេអូនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាអំពីពិធីធ្វើស៊ុបហើយមុខម្ហូបនេះគឺជាមុខម្ហូបដែលខ្ញុំចូលចិត្តជាងគេកាលខ្ញុំកុមារភាពមិនថាឥឡូវមុខម្ហូបនេះគឺមានឈ្មោះថានុយសាច់មាន់ជាមួយនឹងបេះដូងហើយនិងកលៀនជ្រូកមូលហេតុដែលខ្ញុំជ្រើសរើសធ្វើមុខម្ហូបនេះគឺឲ្យតែពេលខ្ញុំញ៉ាំគឺខ្ញុំនឹកដល់កុមារភាពជាពិសេសពេលខ្ញុំឈឺម៉ាក់គាត់តែងតែធ្វើម្ហូបនេះឲ្យខ្ញុំញ៉ាំអូខេតោះយើងទៅធ្វើវាទាំងអស់គ្នាដំបូងយើងចាប់ផ្ដើមពីបន្លែយើងមុនបកបន្លែយើងរួចយើងកាត់វាជាកង់សម្រាប់ស៊ុបរបស់យើងអ្នកទាំងអស់គ្នាអាចយកខ្ទឹមមួយខ្ញីទៅអាំងក៏បានដែរនឹងតាមចិត្តបន្ទាប់មកយើងច្រាមខ្ទឹមសម្រាប់ធ្វើខ្ទឹមលីងរបស់យើងអូខេឥឡូវបន្លែយើងបានរួចរាល់ហើយឥឡូវយើងមកធ្វើសាច់របស់យើងខ្ញុំនឹងចាប់ផ្ដើមពីសាច់មាន់របស់ខ្ញុំនឹងបំបែកវាជាដុំអ្នកទាំងអស់គ្នាមិនបាច់បំបែកដូចខ្ញុំក៏បានដែរអ្នកទាំងអស់គ្នាអាចដាក់ចូលស៊ុបយើងតម្រាំទៅក៏បានដែរមូលហេតុដែលខ្ញុំបំបែកនេះព្រោះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីពិធីធ្វើប្រហិតសាច់មាន់ដែរខ្ញុំនឹងយកទ្រូងរបស់វាទៅធ្វើប្រហិតសាច់មាន់កាត់សាច់មាន់យើងជាដុំទូចរួចយើងច្រាមវាឲ្យម៉ត់នៅពេលដែលច្រាមវាម៉ត់ហើយយើងដាក់វាចូលក្នុងចានយើងរួចយើងដាក់អំបិលស្ករម្រេចម្សៅស៊ុបជីវ៉ាន់ស៊ុយម្សៅឆាហើយនិងស្រាសបន្ទាប់មកយើងលាយវាសព្វលាយដល់វាស្អិតជាប់គ្នាហើយយើងវាយវាយប្រហែលជាបាន5ទៅ7នាទីយើងគ្របវាទុករួចហើយដាក់ចូលក្នុងទូទឹកកកអូខេឥឡូវសាច់មាន់យើងចប់ហើយយើងយកវាទុកមួយដុំសិនបន្ទាប់មកយើងទៅសម្អាតគ្រឿងក្នុងយើងថ្ងៃនេះមានកលៀនហើយជាមួយនឹងបេះដូងហើយនេះជាកលៀនជ្រូកនិងបេះដូងជ្រូកពិធីសម្អាតវាគឺងាយស្រួលយើងគ្រាន់តែវះវាជាពីររួចយើងកាត់សរសៃវាចេញបន្ទាប់មកយើងវះជាក្បាច់ពីលើរួចកាត់វាជាកង់មកល្មមហូបមកបេះដូងយើងដូចគ្នាយើងកាត់វាជាពីររួចយើងវះយកខ្លាញ់ជាមួយសរសៃវាចេញយើងចង់បានតែសាច់ទេបន្ទាប់មកយើងយកវាទៅត្រាំទឹកកក30នាទីអ្នកទាំងអស់គ្នាមិនបាច់ត្រាំសាច់អ្នកទាំងអស់គ្នាក៏បានដែរអ្នកទាំងអស់គ្នាអាចវាថាដូចខ្ញុំនិយាយអញ្ចឹងបោះចូលហើយស្ងោរយកក៏បានដែរមូលហេតុដែលខ្ញុំត្រាំហ្នឹងគឺខ្ញុំចង់ផ្ដល់ឱកាសឲ្យសាច់និងគ្រឿងក្នុងហ្នឹងវាបញ្ចេញជាតិដែលធ្វើឲ្យទឹកស៊ុបយើងល្អហើយភាគច្រើនវាគ្រាន់ជាប្រូតេអ៊ីនមួយឈាមឯងយល់ទេយើងគ្រាន់ចង់ឲ្យវាបញ្ចេញជាតិហ្នឹងចោលអស់អ្នកទាំងអស់គ្នាមិនបាច់បារម្ភយើងដាក់ចូលក្នុងឆ្នាំងស្ងោរយកក៏បានដែរបើអ្នកទាំងអស់គ្នាអត់ខ្វល់ពីរបៀបថាចង់ឲ្យស៊ុបយើងថ្លាស្អាតហ្នឹងអត់មានអីប៉ះពាល់សុខភាពទេយល់ទេបន្ទាប់ពីត្រាំទឹកកករួចយើងចាក់ទឹកវាចេញហើយយើងលាងវាចោលទឹកពីទឹកអូខេឥឡូវបន្ទាប់ពីយើងលាងសម្អាតគ្រឿងក្នុងយើងហើយជាមួយសាច់ជ្រូកយើងហើយឥឡូវយើងដាក់ទឹកយើងដើងពុះមកហើយយើងស្រាស់សាច់យើងមួយផ្លែតស្រាស់កលៀនយើងប្រហែល3នាទីរួចយកវាឡើងរួចយើងដាក់ឆ្អឹងស៊ុបយើងជាមួយនឹងបេះដូងយើងចូលចម្អិនឲ្យវាពុះបាន5នាទីយកវាចេញរួចយើងចាក់ទឹកនឹងចោលរួចយើងលាងសាច់យើងទុក អូ
មូលហេតុដែលខ្ញុំស្រស់របៀបអញ្ចឹងគឺខ្ញុំធ្វើតាមវិធីបែបជប៉ុនពេលគាត់ធ្វើ mi ramen មក mi soup ឯហ្នឹងពេលគាត់ធ្វើ soup គាត់តែងតែចំអិនសាច់គាត់ដំបូងមកទឹកចេញសិនព្រោះនៅពេលដែលអ្នកចំអិនហ្នឹងដូចខ្ញុំនិយាយអញ្ចឹងអាជាតិឈាមជាមួយនឹងអាជាតិល្អក់ពីលើហ្នឹងវាពុះចាស់ហើយយើងគ្រាន់យកវាចាក់ចោលទៅហើយយើងលាងវាបន្ទាប់ពីយើងលាងឆ្អឹងស៊ុបយើងនឹងសាច់យើងស្អាតទៅហើយនៅក្នុងឆ្នាំងយើងដាក់ឆ្អឹងស៊ុបឆ្អឹងមាន់ហើយជាមួយនឹងសាច់មាន់យើងចូលរួចហើយយើងដាក់វាឡើងដាំឲ្យពុះនៅពេលដែលវាពុះហើយយើងដួសកាកវាចេញពីលើបន្ទាប់ពីដួសកាកស្អាតអស់ហើយបន្ថយភ្លើងហើយចម្អិនថែម5នាទីយើងដាក់បន្លែយើងចូលយើងដាក់ខ្ទឹមសខ្ញីមើមជីវ៉ាន់ស៊ុយខ្ទឹមការ៉ុតឆៃថាវបង្កងក្រៀមមកហេប៊ីបន្ទាប់មកយើងដាក់ស្ករមួយប៊ីចេងម្រេចម្សៅស៊ុបទឹកថៃរួចអំបិលរួចយើងកូរវាបន្តិចមកបន្ទាប់មកប្រហែលជា5នាទីក្រោយយើងដួសអាកាសនឹងលើម្ដងទៀតមកជាចុងក្រោយរួចឲ្យវាពុះសឹមៗក្នុងរយៈពេល30នាទីអូខេនៅពេលដែលស៊ុបយើងកំពុងស្ងោរក្នុងរយៈពេល30នាទីអញ្ចឹងយើងទៅរៀបចំចម្អិននុយហើយជាមួយនឹងខ្ទឹមលីងយើងដំបូងយើងដាក់ខ្ទះយើងក្តៅរួចហើយយើងដាក់ខ្លាញ់យើងចូលនៅពេលដែលខ្លាញ់យើងក្តៅហើយយើងដាក់ខ្ទឹមច្រាមយើងចូលបន្ទាប់មកយើងលីងវាប្រហែលជា2នាទីរួចហើយយើងបន្ថយភ្លើងវានៅពេលដែលយើងចាប់ផ្ដើមឃើញវាក្រហមនៅពេលដែលយើងចាប់ផ្ដើមឃើញឲ្យមានបែកពពុះច្រើនទៀតហើយខ្ទឹមយើងចាប់ផ្ដើមក្រហមយើងដាក់ខ្ទឹមក្រហមលីងយើងចូលបើសិនជាយើងអត់មានខ្ទឹមក្រហមលីងទេយើងមិនបាច់ដាក់ក៏បានដែរបន្ទាប់មកយើងបិទភ្លើងវាហើយវានឹងបន្តចម្អិនខ្ទឹមនៅពេលដែលយើងទុកវាចោលបន្ទាប់មកយើងទៅធ្វើនុយរបស់យើងដាក់ទឹកឲ្យពុះដាក់អំបិលបន្តិចចាក់នុយចូលវិធីដែលយើងអាចដឹងនុយឆ្អិនមិនឆ្អិនយើងដួសមួយហើយសាកហូបលមើលយើងដឹងហើយបន្ទាប់មកនៅពេលដែលវាឆ្អិនហើយយើងយកវាឡើងយើងលាងវាចេញមួយទឹកត្រជាក់កុំឲ្យវាបន្តចម្អិនតោះមកយើងដាក់ខ្ទឹមលីងយើងចូលបន្តិចឲ្យវាឈ្ងុយហើយវាជួយទប់ស្កាត់កុំឲ្យនុយយើងស្អិតជាប់គ្នា30នាទីដល់យើងត្រឡប់មកស៊ុបយើងវិញយើងចាប់យកសាច់មាន់យើងឡើងរួចយើងដួសខ្ទឹមសនឹងចោលអាហ្នឹងតាមអ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចង់ហូបអ្នកទាំងអស់គ្នាអាចទុកក្នុងហ្នឹងបន្ទាប់មកយើងយកប្រហិតសាច់មាន់យើងមកចម្អិនចាប់ប្រហិតសាច់មាន់ហ្នឹងបន្តិចនៅដៃយើងមករួចយើងដួសវាសឹមៗដូចចេះមកវានឹងទៅជាប្រហិតយើងមិនអង្គុយលុញវាក៏បានដែររួចយើងយកសាច់មាន់យើងមកហែកជាទូចៗបន្ទាប់មកដាក់បេះដូងយើងចូលហើយចម្អិនក្នុងរយៈពេល10នាទីក្នុងរយៈពេល10នាទីនេះយើងទៅរៀបចំខ្ទឹមខៀវយើងជាមួយនឹងជីវ៉ាន់ស៊ុយសម្រាប់ដាក់ពីលើ10នាទីរួចយើងដួសបេះដូងយើងឡើងមកហើយយើងទុកវាត្រជាក់បន្តិចហើយយើងកាត់វាជាចំណិតបន្ទាប់មកយើងស្រោះកលៀងយើងថែម1នាទីទៅ2នាទីព្រោះកលៀងយើងស្រោះពីមុនហើយវាក៏ឆ្អិនហើយដែរអូខេអ្វីៗគឺរៀបចំមកហើយឥឡូវយើងមក plating ឥឡូវយើងមករៀបចំចានយើងស្រោះនុយយើងបន្ទាប់មកយើងដាក់ចូលក្នុងចានយើងរួចយើងដាក់បេះដូងយើងពីលើបន្ទាប់មកយើងដាក់សាច់មាន់យើងសាច់មាន់មានប្រហិតជាមួយនឹងសាច់មាន់រួចយើងដាក់ឆ្អឹងស៊ុបមួយការ៉ុតហ្នឹងតាមចិត្ត
បន្ទាប់មកយើងដាក់ស្លាប់មន់យើងចូលវាឲ្យកលៀនចាក់ស៊ុបយើងចូលតមកដាក់ជីវ៉ាន់ស៊ុយមួយខ្ទឹមខៀវយើងពីលើវាឲ្យខ្ទឹមលីងយើងតមកដាក់សណ្តែកបដោះជាចុងក្រោយយើងមានក្រូចឆ្មាយើងពីលើនុយសាច់មាន់ជាមួយនឹងបេះដូងហើយនឹងកលៀងជ្រូកអូខេតែប៉ុណ្្នឹងឯងវិធីធ្វើនុយសាច់មាន់ជាមួយនឹងបេះដូងហើយនឹងកលៀងជ្រូកដូចអ្នកទាំងអស់គ្នាបានឃើញហើយគឺងាយស្រួលខ្លាំងណាស់ហើយបើចូលចិត្តវីដេអូនេះជួយ like និងជួយ share ឲ្យផងហើយបើអ្នកនៅ Facebook សូមជួយ like page ហើយបើអ្នកប្រើប្រាស់ YouTube សូមជួយ subscribe ទៅឲ្យ channel ខ្ញុំផងអូខេតែប៉ុណ្្នឹងទេសម្រាប់មុខម្ហូបថ្ងៃនេះខ្ញុំសូមអរគុណដែលបានទស្សនាវីដេអូរបស់ខ្ញុំ Until then see you the next video Squeeze some lime. Squeeze that lime. It is. I like this. I know. I eat this. Too much. I think I'm doing my body Such good a by eating lucky this. girl. Too much is too bad. Find out.